đòn cái rồi những cái ta bọn nãy càng để kịp chụp một đòn đấy là đi về này đi về đấy mười miết là ní xong bom bồn đại miền Tây tí xong mặt bờ Tây tí nhiều đấy xong bây giờ bờ Tây tí mặt Thái chúng tôi cả phí họ muối rồi họ muối mặt Thái chúng tôi phí họ muối rồi họ muối chúc cho người bông bồn hay những trong ăn lạc ní để trong ăn có tí muối bông bồn ăn có tí phí hay những ăn lạc ní rồi đỡ chọc thế nên năm mặt Thái chúng tôi phí họ muối rồi họ muối con đôi khi cái ngọc ní ấy xong bàn kể dân trăm tam ăn chlai chlong ní thế trong ăn có tí muối môn cá Giêsu trongประสูติមកនៅភូមិបេតលេហឹមស្រុកយូដាក្នុងរាជស្ដេចហេរ៉ូតនោះមានពួកហោពីទិសខាងកើតមកដល់ក្រុងយេរូសាឡិមសួរថា Where is he that is born King of the Jews? For we have seen his star in the east and are come to worship him. កាលស្ដេចហេរ៉ូតបានឮនោះទ្រង់មានសេចក្តីវិកត់ព្រួយព្រមទាំងពួកអ្នកនៅក្រុងយេរូសាឡិមទាំងអស់គ្នាផង នោះគេក៏ទូលទ្រង់ថានៅឯភូមិបេតលេហឹមក្នុងស្រុកយូដាព្រោះហោរាបានចែងសេចក្តីទុកមកដូច្នេះថា Bethlehem in the land of Judah art not the least among the princes of Judah. For out of thee shall come a governor that shall rule my people Israel. ដាច់ហេរ៉ូតក៏ហៅពួកហោនោះមកដោយសម្ងាត់សាកសួរយ៉ាងមកចត់ពីកាយនោះបានលេចមកពីកាលណា He sent them to Bethlehem and said, Go and search diligently for the young child. And when ye have found him, bring me word again, that I may come and worship him also. កាលគេបានទទួលបង្គាប់នៃស្ដេចស្រេចហើយនោះក៏នាំគ្នាចេញទៅឯកាយដែលគេបានឃើញពីទិសខាងកើតនោះក៏នាំមុខគេដល់រាបដល់ចំពីលើកន្លែងដែលបត់ទុយនៅទៅឈប់ He saw them sitting great joy. ហើយក៏ចូលទៅក្នុងផ្ទះឃើញបត់ទុយនៅជាមួយនឹងនាងម៉ារីជាមាតារួចក៏ថ្វាយបង្គំព្រមទាំងបើកយកទ្រព្យដ៏វិសេសរបស់ខ្លួនថ្វាយដង្វាយជាមាសជាកញ្ញាណជាជលវិទេសដល់បត់នោះគេសម្ញបានសម្រួលចិត្តអធិដ្ឋានជាមួយខ្ញុំសិក្សាគេប្រមូលវិដាអីគុណអរគុណដល់ព្រះអង្គណាស់ចំពោះការជួបជុំគ្នានេះនៅព្រឹកនេះហើយយើងខ្ញុំនឹងរៀនជាមួយគ្នាអំពីពិធីទាក់ទងទៅនឹងការដែលព្រះអង្គយាងមកប្រសូតនៅលើផែនដីនេះគុណអធិដ្ឋានសូមព្រះអង្គបានប្រទានពរយើងខ្ញុំបានបើកចិត្តបើកគំនិតទាំងអស់គ្នាហើយសូមព្រះអង្គបានមានព្រះបន្ទូលមកកាន់យើងខ្ញុំតាមរយៈព្រះជាសារនៅព្រឹកនេះសូមគុំជាមួយព្រះអង្គគុំជាមួយអង្គពលគឺព្រះគុំទាំងអស់គ្នាគុណអរព្រះគុណទ្រង់ព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនគេនៅព្រឹកនេះយើងនឹងនិយាយអំពីអារម្មណ៍នៃបុណ្យគ្រីស្មាស់ឬក៏អារម្មណ៍នៃបុណ្យណូអែលកាលណាខ្ញុំនិយាយថាបុណ្យគ្រីស្មាស់លោកអ្នកបងប្អូនយល់ពាក្យនេះទេនឹងជាពាក្យភាសាអង់គ្លេសគឺជាថ្ងៃកំណើតរបស់ព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទគេជាទូទៅយើងឃើញថាទាំងអ្នកជឿក្តីទាំងអ្នកមិនជឿក្តីដល់រហូតចូលមកដល់ខែ12កាលណាចូលមកដល់ខែ12ឬក៏ខែអត់ទេខែ12ជាខែសកលភ្លៀងគ្រប់គ្នាគេហាក់បីដូចជាមានអារម្មណ៍ថាអូបុណ្យណូអែលចូលមកដល់ហើយគេសូម្បីតែអ្នកជឿឬក៏អ្នកមិនជឿជួនកាលគេមានអារម្មណ៍បែបនោះគេថាអូគឺជាឱកាសមួយ
ដែលគេអាចនឹងឈប់សម្រាកពីការងាររបស់គេឈប់សម្រាកពីបន្ទុកផ្សេងរបស់គេហើយគេអាចនឹងជួបជុំមិត្តភ័ក្តិរបស់គេអាចនឹងមានការសប្បាយរីករាយជាមួយគ្នាគឺជាអារម្មណ៍មួយដែលគេទទួលបាននៅក្នុងបុណ្យ Christmas អូខេប៉ុន្តែតាមពិតទៅបុណ្យ Christmas មិនមែនជាអារម្មណ៍មួយដែលលោកអ្នកបងប្អូនគ្រាន់តែជួបជុំគ្នាហើយធ្វើការសប្បាយជាមួយគ្នានឹងអ្វីៗដែលតេតូនទៅនឹងការសាច់ឈាមនៅខែដីនេះប៉ុណ្ណោះទេអូខេបុណ្យ Christmas គឺជាបុណ្យមួយដែលរំលឹកអំពីការដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់យាងមកពីឋានសួគ៌ដើម្បីនឹងយាងមកប្រសូតនៅលើផែនដីនេះដូច្នេះគំនិតទាក់ទងនឹងបុណ្យ Christmas បាទជាការពិតហើយដែលយើងគួរក៏បីមានអារម្មណ៍ថាជារឿងមួយដែលគួរឲ្យមានអំណរយ៉ាងខ្ពស់ពេកពីព្រោះឲ្យយើងដឹងថាព្រីដ៏ពិតដែលបង្កើតទីមេឃផែនដីព្រះអង្គនោះឯងព្រះបានយាងមកប្រសូតជាមនុស្សនោះហើយគឺជាការអបអរមួយដ៏អស្ចារ្យគេដូច្នេះអារម្មណ៍បុណ្យ Christmas ដ៏ពិតមនុស្សភាគច្រើនគេចេះតែយល់ច្រឡំបុណ្យ Christmas ដ៏ពិតគឺជាការដែលគេអ្នកខ្លះគេថាបុណ្យ Christmas គឺជាការដែលគេជួបជុំមិត្តភ័ក្តិដើម្បីនឹងផឹកស៊ីដើម្បីនឹងអសប្បាយជាមួយគ្នាដូចគឺជាអារម្មណ៍មួយដែលយល់ខុសទាំងស្រុងអំពីបុណ្យ Christmas អូខេដូច្នេះតើអ្វីទៅជាអារម្មណ៍ពិតប្រាកដនៃពិធីនៃការទទួលបុណ្យ Christmas គេយើងនឹងមើលចំណុចខ្លះៗជាមួយគ្នាយើងនឹងដកស្រង់ខនេះជាមួយគ្នាដើម្បីនឹងសិក្សាជាមួយគ្នាថាតើអ្វីទៅជាអារម្មណ៍នៃបុណ្យ Christmas ដ៏ពិតឬក៏អ្វីទៅជាការដែលយើងគួរអបអរអំពីបុណ្យ Christmas ដ៏ពិតគេទី1យើងឃើញអំពីទីបន្ទាល់អំពីពួកហោឬក៏យើងអាចនឹងហៅអ្នកទាំងអស់នេះថាជាពួកអ្នកប្រាជ្ញក៏បានដែរពួកហោគេនៅក្នុងខ2សូមឲ្យបានមើលខ2ទៀងខ2ជាមួយគ្នាអូខេគេខ1ខ2ចុះយើងអានខ1ខ2កាលព្រះយេស៊ូវទ្រង់ប្រសូតមកនៅភូមិបេតលេហឹមស្រុកយូដាក្នុងរាជស្ដេចហេរ៉ូតនោះមានពួកហោពីទិសខាងកើតមកដល់ក្រុងយេរូសាឡឹមសួរថាតើព្រះអង្គដែលប្រសូតមកធ្វើជាស្ដេចសាសយូដាទ្រង់គង់នៅឯណាពីព្រោះយើងបានឃើញកាយរបស់ទ្រង់ពីទិសខាងកើតមកហើយយើងមកថ្វាយបង្គំទ្រង់គេយើងឃើញថាមានចំណុចខ្លះៗដែលទាក់ទិនទៅនឹងពិធីបុណ្យ Christmas នេះគេពេលដែលពួកហោនេះបានមកដល់ក្រុងយេរូសាឡឹមភ្លាមគេពួកអ្នកប្រាជ្ញបានមកដល់ក្រុងយេរូសាឡឹមភ្លាមពួកអ្នកប្រាជ្ញនេះគេបានសួររកថាតើព្រះយេស៊ូវដែលប្រសូតមកគឺជាស្ដេចសាសយូដាទ្រង់គង់នៅឯណាហើយចំណុចដ៏សំខាន់ដែលយើងគួរឲ្យកត់សម្គាល់ណាពីគេនោះគឺថាគឺយើងមកទីនេះហើយយើងមកថ្វាយបង្គំទ្រង់គេបើសិនជាលោកអ្នកបងប្អូនសិក្សាអំពីពួកហោទាំងអស់នេះឬក៏ពួកអ្នកប្រាជ្ញទាំងអស់នេះបងលោកអ្នកបងប្អូនគិតពីការធ្វើដំណើររបស់គេលោកអ្នកបងប្អូនគិតមើលតើគេធ្វើដំណើរមានចម្ងាយប៉ុណ្ណាប្រវែងណាគេបើសិនជាយើងគិតមើលអំពីដំណើរគេប្រហែលជាគេធ្វើដំណើរមកឆ្ងាយមែនទេខ្ញុំមិនដឹងថាឆ្ងាយយ៉ាងណាទេហើយនៅសម័យបុរាណសម័យដើមมันមានម៉ូតូมันមានឡានมันមានយន្តហោះទេនៅជំនាន់នោះភាគច្រើនគេធ្វើដំណើរដោយថ្មើរជើងហើយនឹងជិះសត្វតែប៉ុណ្ណោះឯងហើយខ្ញុំគិតថាពួកអ្នកប្រាជ្ញទាំងពួកអ្នកប្រាជ្ញទាំងនេះគឺគាត់បានជិះសត្វមកពីព្រោះផ្លូវមានដំណើរវែងឆ្ងាយគេដូច្នេះគេធ្វើដំណើរដោយការជិះសត្វដូច្នេះគេបានមកពីទីឆ្ងាយខ្លាំងមែនទេតើគេមករកអីគោលបំណងរបស់គេគឺមកដើម្បីនឹងរកព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទគេនេះជារឿងមួយដែលយើងគួរឲ្យកត់សម្គាល់អំពីគេមកឆ្ងាយមែនទេហើយមកធ្វើយ៉ាងណាដើម្បីនឹងស្គាល់ព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទគេដូច្នេះហើយខនេះបានប្រាប់ទៀតថាគេមកមិនត្រឹមតែមករកព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទទេប៉ុន្តែគេមកដើម្បីនឹងថ្វាយបង្គំទ្រង់
នេះជាចំណុចមួយដ៏ពិសេសបើសិនជាអស់លោកអ្នកបងប្អូនចង់អបអរបុណ្យគ្រីស្មាស់ដល់ពិតគេចង់ទទួលយកបុណ្យគ្រីស្មាស់ដល់ពិតចង់មានអារម្មណ៍ដ៏ពិតប្រាកដនៅក្នុងបុណ្យគ្រីស្មាស់តើលោកអ្នកបងប្អូនមានអារម្មណ៍មានអាកប្បកិរិយាជាអាកប្បកិរិយាមួយដែលមកដើម្បីនឹងស្វែងរកទ្រង់ព្រះទេតើបងប្អូនមានអាកប្បកិរិយាមកទីនេះមកដើម្បីនឹងថ្វាយបង្គំទ្រង់ព្រះទេបើអស់លោកអ្នកបងប្អូនចង់អបអរបុណ្យគ្រីស្មាស់ដល់ពិតលោកអ្នកបងប្អូនត្រូវតែមានអាកប្បកិរិយាដូចជាពួកហោទាំង3នាក់នេះអញ្ចឹងគឺគេមកគឺដើម្បីនឹងស្វែងរកព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រយោជន៍ដើម្បីនឹងគេថ្វាយបង្គំទ្រង់នេះហើយជាការអបអរអំពីបុណ្យកំណើតដ៏ពិតប្រាកដនៃព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដូច្នេះបើយើងចង់អបអរគឺយើងត្រូវតែមកដោយមានអាកប្បកិរិយាដែលស្វែងរកព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអស់ពីចិត្តរបស់យើងហើយមកដើម្បីនឹងថ្វាយបង្គំដល់ព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទបើសិនជាបងប្អូនមើលគេមកពីទីឆ្ងាយខ្លាំងមែនទេខ្ញុំមិនដឹងថាឆ្ងាយរយៈពេលចម្ងាយប៉ុន្មានទេប៉ុន្តែទំនងបើសិនជាបងប្អូនធ្វើការសិក្សាអំពីភូមិសាស្ត្រតាមរយៈផែនទីប្រហែលជាគេមកពីប្រទេសអេរ៉ង់ក៏មិនដឹងដែរគេខ្ញុំមិនច្បាស់ទេប៉ុន្តែគេមកពីទីឆ្ងាយនោះគឺមកដើម្បីនឹងរកស្វែងរកព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយថ្វាយបង្គំទ្រង់ដូច្នេះនៅក្នុងបុណ្យឯនេះតើលោកអ្នកបងប្អូនសុខចិត្តលះបង់ភាពសំណុករបស់លោកអ្នកបងប្អូនមិនថាមានឧបសគ្គយ៉ាងណាគេមិនថាមានឧបសគ្គយ៉ាងណាទេខ្ញុំត្រូវតែលះចោលនៅឧបសគ្គនោះឬមិនថាមានការបំពន់ឬមិនថាមានហេតុអ្វីកើតឡើងទេខ្ញុំត្រូវតែលះចោលហេតុនោះឬឧបសគ្គនោះហើយខ្ញុំត្រូវតែរំលែកពេលនោះដើម្បីនឹងមកស្វែងរកព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទហើយថ្វាយបង្គំដល់ទ្រង់គេនេះហើយគឺជាការអបអរនៅបុណ្យគ្រីស្មាស់ដល់ពិតអ្នកផ្សេងទៀតគេយកឱកាសនេះគេយកទៅដើរលេងកំសាន្តនៅកន្លែងផ្សេងទៀតគេថាឱកាសនេះជាថ្ងៃជប់សម្រាប់អ្នកខ្លះគេទៅហាងអ្នកខ្លះគេធ្វើនេះធ្វើនោះធ្វើអ្វីផ្សេងប៉ុន្តែអស់លោកអ្នកបងប្អូនហើយខ្ញុំចង់លើកទឹកចិត្តដល់លោកអ្នកបងប្អូនសម្រាប់យើងវិញគួរឲ្យយើងមានចិត្តមួយដែលមានអាកប្បកិរិយាដែលស្វែងរកព្រះអង្គហើយក្រាបថ្វាយបង្គំទ្រង់ព្រះគម្ពីរមិនបាននិយាយច្រើនទេអំពីពួកអ្នកប្រាជ្ញទាំងនេះទេយើងឃើញថាអ្វីដែលព្រះគម្ពីរបានប្រាប់គ្រាន់តែប្រាប់គេថាពួកគេគឺជាហោដែលមកពីទិសខាងកើតគេតាមទំនោរមើលពួកអ្នកប្រាជ្ញទាំងអស់នេះទំនោរជាអ្នកសិក្សាអំពីផ្កាយឬក៏ទំនោរជាអ្នកសិក្សាអំពីឆ្នាំគេយើងដឹងថាគេគឺជាអ្នកប្រាជ្ញនៅជំនាន់នោះគេដូច្នេះគេគឺយើងរាប់គេគឺជាអ្នកប្រាជ្ញនៅជំនាន់នោះដូច្នេះការអបអរនៃពិធីបុណ្យគ្រីស្មាស់ដ៏ពិតប្រាកដគឺជាអារម្មណ៍មួយអារម្មណ៍អបអរមួយជាអារម្មណ៍ដែលពេញដោយបញ្ញាដូច្នេះនៅក្នុងបុណ្យគ្រីស្មាស់នេះលោកអ្នកបងប្អូនត្រូវតែធ្វើការសម្រេចចិត្តមួយដ៏ត្រឹមត្រូវសម្រាប់លោកអ្នកបងប្អូនគេជាពិសេសនៅពេលដែលលោកអ្នកបងប្អូនសួរសុខទុក្ខមិត្តភ័ក្តិរបស់លោកអ្នកបងប្អូនទៅលេងសាច់ញាតិរបស់លោកអ្នកបងប្អូនឬក៏ឪពុកម្ដាយរបស់លោកអ្នកបងប្អូនអ្វីសំណួរសួរថាតើអ្វីទៅដែលលោកអ្នកបងប្អូនគួរឲ្យគេអ្វីទៅដែលមានប្រយោជន៍ដែលយើងគួរឲ្យគេបងប្អូនដឹងអ្នកខ្លះទេអ្នកខ្លះបុណ្យនេះមកដល់គេគិតថាអូជាឱកាសមួយដែលគេលេងកាដូជាមួយគ្នាដើម្បីនឹងអរសប្បាយជាមួយគ្នាអ្នកខ្លះគេអត់យល់អំពីកាដូទេអ្នកខ្លះគេទិញស្រាជូនដល់មិត្តភ័ក្តិរបស់គេជាកាដូរបស់គេជូនមិត្តភ័ក្តិរបស់គេប៉ុន្តែសម្រាប់យើងវិញយើងចង់លើកទឹកចិត្តទៅអ្នកបងប្អូនបើយើងចង់ឲ្យកាដូអ្វីមួយទៅអ្នកណាម្នាក់សូមឲ្យកាដូដែលមានតម្លៃជាពិសេសគឺដល់គេតើកាដូអ្វីដែលមានតម្លៃដ៏ពិសេសដល់គេគ្មានកាដូអ្វីដែលមានតម្លៃពិសេសជាងការដែលមានឲ្យព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទដល់គេទេបើមុនពេលលោកអ្នកបងប្អូនឲ្យអ្វីមួយទៅអ្នកណាម្នាក់គឺសិនខ្ញុំត្រូវតែឲ្យព្រះយេស៊ូវគ្រីស្ទដល់គេជាមុនសិន
ពីព្រោះនេះគឺជាកាដូសំខាន់ជាងគេបំផុតកាដូនេះអត់គិតថ្លៃទេដូច្នេះបងប្អូនអាចនឹងប្រាប់គេពីព្រះអង្គចាស់ព្រះយេស៊ូវគ្រីស្ទបាននៅក្នុងរដូវបុណ្យគ្រីស្មាស់នេះពីព្រោះនេះជាកាដូមួយដ៏សំខាន់ដែលលោកអ្នកបងប្អូនគួរតែឲ្យដល់គេចំណុចមួយទៀតដែលយើងគួរក៏បីរៀនអំពីតាក់ទងនឹងបុណ្យគ្រីស្មាស់នេះផងដែរគេយើងឃើញថាមានកាយនៅក្នុងខ2ដដែលគេកាយបាននាំពួកហោទាំងអស់នេះឯងនាំរហូតទៅដល់កន្លែងដែលព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រសូតហើយពេលដែលកាយនេះនាំទៅដល់ភ្លាមកាយនេះបានឈប់នៅត្រង់កន្លែងនោះហើយខ្ញុំលើកតែលេខចាំពីសេចក្តីអធិប្បាយរបស់តាស្រីកាពីគាត់អធិប្បាយឆ្នាំក្រោយក៏អធិប្បាយថាកាយនេះគឺនាំផ្លូវគេរហូតប៉ុន្តែដល់ពេលពួកគេទាំងអស់នោះចាប់ផ្ដើមចូលទៅសួរអ្នកដទៃទៀតទៅចូលទៅសួរអ្នកផ្សេងទៀតថាតើព្រះយេស៊ូវប្រសូតនៅទីណាកាយនេះត្រូវបានបាត់សម្មកនេះគ្រាន់ខ្ញុំនឹកចាំពីអ្វីដែលគាត់បានអធិប្បាយជាង2ឆ្នាំទៅមកគេដូច្នេះកាយនេះពេលដែលគេកំពុងតែអ្នកហៅទាំងអស់នេះដឹកនាំដោយកាយប៉ុន្តែពេលដែលគេចាប់ផ្ដើមមានអារម្មណ៍មួយថាគេចង់ដឹងថាព្រះយេស៊ូវប្រសូតនៅទីណាហើយគេចាប់ផ្ដើមចូលទៅសួរអ្នកដទៃទៀតកាយនេះត្រូវបានបាត់សម្មកប៉ុន្តែនៅពេលដែលគេចាប់ផ្ដើមធ្វើដំណើរតាមកាយនេះនឹងនាំគេរហូតដូច្នេះកាយនេះនាំគេរហូតទៅដល់កន្លែងដែលព្រះគ្រីស្ទប្រសូតគេទៅកាយនេះបានឈប់ហើយគេបានចូលទៅកាន់ទីនោះគេដូច្នេះអារម្មណ៍ពិតប្រាកដពីការប្រសូតពិតប្រាកដនៃបុណ្យគ្រីស្មាស់គឺជាការចាំជានៅក្នុងនេះគេសូមនឹកចាំលោកអ្នកបងប្អូនទាំងអស់គ្នាព្រះយេស៊ូវទ្រង់មានព្រះបន្ទូលនៅក្នុងព្រះគម្ពីរម៉ាថាយចំពោះ5ខ14ថាអ្នករាល់គ្នាជាពន្លឺនៃលោកីទីក្រុងណាដែលនៅលើភ្នំនោះលាក់មិនកំបាំងទេតើព្រះអង្គចង់មានព្រះបន្ទូលទីអ្វីព្រះអង្គចង់មានព្រះបន្ទូលថាបើសិនជាលោកអ្នកបងប្អូនរស់សម្រាប់ព្រះគ្រីស្ទមែនធ្វើអ្វីសម្រាប់ព្រះគ្រីស្ទមែនមិនកំបាំងភ្លេងអ្នកដទៃទេគេនឹងមើលឃើញបងប្អូនផ្លែព្រាថាអូអ្នកនេះរស់សម្រាប់ព្រះគ្រីស្ទគេពីព្រោះអីគេឃើញបងប្អូនខុសពីអ្នកដទៃព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនធ្វើជាការសម្រាប់ចាំដល់អ្នកដទៃទៀតបំភ្លឺដល់អ្នកដទៃទៀតគេឲ្យខុសពីនេះបានប្រាប់យើងទៀតថាក៏គ្មាននរណាដែលខុសចង្កៀងហើយយកទៅដាក់នៅក្រោមខាងដែរប៉ុន្តែគេតែងតែដាក់ជើងដាក់នៅលើជើងចង្កៀងវិញដើម្បីនឹងបំភ្លឺដល់មនុស្សដែលនៅក្នុងទីព្រះអង្គចង់ឲ្យពន្លឺរបស់លោកអ្នកបងប្អូនបានដាក់លើជើងចង្កៀងដើម្បីឲ្យលោកអ្នកបងប្អូនភ្លឺនៅក្នុងផ្ទះរបស់លោកអ្នកបងប្អូនដើម្បីឲ្យឪពុកម្ដាយលោកអ្នកបងប្អូនដឹងថាអូកូនរបស់អញម្នាក់នេះជឿព្រះយេស៊ូវហើយពីមុនពេលវាជឿវាមិនដែលនឹងធ្វើរឿងបែបនេះទេឥឡូវនេះមើលពេលតាំងពីវាជឿមកមានការល្អជាច្រើនដែលកើតឡើងព្រះអង្គចង់ឲ្យយើងបំភ្លឺនៅក្នុងផ្ទះរបស់យើងព្រះអង្គចង់ឲ្យយើងភ្លឺនៅតាមផ្លូវមិនមែនភ្លឺនៅតាមផ្ទះព្រះអង្គចង់ឲ្យយើងភ្លឺនៅកន្លែងធ្វើការរបស់យើងព្រះអង្គចង់ឲ្យយើងភ្លឺនៅគ្រប់ទីកន្លែងទាំងអស់ដែលយើងទៅគេរាល់កន្លែងណាដែលយើងទៅព្រះគ្រីស្ទព្រះអង្គចង់ឲ្យយើងចាំជារស្មីពន្លឺនៃដំណឹងល្អពីព្រះអង្គដល់ទៅគ្រប់ទីកន្លែងទាំងអស់នោះហើយជាការអបអរនៃបុណ្យគ្រីស្មាស់ដ៏ពិតកាលណាបទគម្ពីរបានសម្ដែងថាកាលណាយើងធ្វើជាពន្លឺរបស់ព្រះអង្គនោះគេនឹងឃើញការល្អរបស់យើងរួចគេនឹងថ្វាយស្រីដល់អ្នកណាគេនឹងសរសើរដំកើងដល់រយដែលអ្នកដែលគុំនៅខាងទីគេចំណុចមួយទៀតដែលយើងអាចនឹងរៀនអំពីបុណ្យគ្រីស្មាស់នេះដែរយើងមើលអំពីទីបន្ទាល់របស់ព្រះអង្គពួកសង្គ្រាមហើយនឹងពួកអាចារ្យសូមមើលទៅខ5ទេខ5នោះគេក៏ទូលទ្រង់ថានៅភូមិបេតលេហឹមក្នុងស្រុកយូដាព្រោះហោរាបានចែងសេចក្តីទុកមកដូច្នេះគេបានប្រាប់ពួកហោទាំងអស់នោះពេលដែលពួកហោទាំងអស់នោះទៅសួរអំពីថាតើព្រះយេស៊ូវព្រះអង្គប្រសូតនៅទីណាដូច្នេះគេបានប្រាប់ពួកអាចារ្យបានប្រាប់ពួកហោទាំងអស់នោះថាប្រសូតនៅក្នុងភូមិបេតលេហឹមស្រុកយូដាគេ
Đức này bon Christmas đọc bật cái bon Christmas ca prosot của bon Christ mình men chữ hành phải thì ông nghe con cứ chỉ riêng mùi đọc bật ra con đại bàn cao lên hành đây mình Praise the from bàn cao niên lên hành đây mình from prosot màu từ thanh ga robot from wrong từ màu nằm bên nên số quất nên lên chơi càng chung đủ một phương bàn robot long hơi bàn gì from chiêm màu prosot nên lên hành đây đại Praise the prosot cái mình mấy trong tư tận nhiên bị chôn pi quan from bay nam còn nó thế Praise the from chipri tăng về ở cao trên đỉnh mát con tài phong bàn chưa rước prosot from an chỉ chiêm pi quan trên nam còn nó thế from chưa rước prosot thì đuôi from min hành ca đam bay nên song cru đòi mình được tên họ và thầy thì đôi chân hai bàn chỉ mình lúc đặt off on pi bon Christmas đập bật vì khi off on pi ngày không này đôi chân này đại thì phúc lúc off on bon Christmas nu bệnh chuyện hạ ở rương đi cứ chia rương bật trong con này mình men chia rương hoài thì cái chúng nó mũi tiệt để những hai đừng râu khơi nơi nông thị bon Christmas đi đái thì bon Christmas cứ chiều bon muối để ngon mong nơi xịt đây ổng no đâu bật trong con số mấy dân man mưa đây họ đọc mùi thì cái mà thái trung cụ pi họ đó cái miếng xịt đây ổng no chiều khăn cái cái đòi khơi cai nụ cái bon Christmas đọc bật cứ chiều bon đại ngon mong nơi xịt đây ổng no nơi bên là cái cơn cai nụ cái miếng ông nó đọc lăn rải xong nhân các xong gọi việc đọc lăn rải xích đây ông nó mùi đỏ lưng lộc cái đất này bon Christmas cứ chỉ bon mùi đàn dương khu cơ bay nên ông nó đỏ lưng lộc hết ý ban viên khu cơ bay nên ông nó lưng lộc thì cô ấy Brit đọc bật bàn của số phong Brit đọc cung nơi o cao trên này đại chương vẫn đang lót khơi rong đầy này kia dòng Prinu ban prosum no ban chia can ai để ngom một nơi sự để ông nó bật kế này là cái miền ông nó chỉ bùi lần tua icon này là ở ta khơi tua icon lên nó cha nè cái tiêm đây cái sổ sơ cái op này là cái op năng ca lên bao tuột tua ai bao tuột cái op cái spy năng bao tuột con tàiสำหรับยิงที่คริสบอลสันเป็นอ้อนเนี่ยบางคนเนี่ยก็ไปยิงเลี้ยงองน้อยชมพูพระองค์จันทร์ในยิงคือเชียร์พระองค์จันทร์เราดูแต่เราบางประสบมาดูฉะนั้นผู้ยิงการเดินปรีประสบมาผู้ยิงบันลึกสดใสดอลปรีผู้ยิงบันทวายสระดอลปรีที่ครูท่าพร้อมประสบมาแต่ไปในโลกโยกในสิ่งใดสองครูมาเรายิงดอลปรีฉะนั้นผู้ที่เตะตรงในบนคริสต์มาสนี้ได้cái trong cõi cái trong mình trong cõi cái bốn Christmas cứ chia bốn mùi đại quốc cực bay ở dương hoài đồng hoài ngon một nơi càng hoài chia đồng hoài số mấy dân mưa là không khó đồng bộ chúng tôi xin hành chuyên nghề là không khó đồng bộ hỏi còn chỗ tức nông tè cười bóp tôi nơi chỉ mùi nên Maria chỉ bên đá ruồi cọt khoai bông cung prom tặng bao vô trộn đo mi say được bọc luôn khoai đồng vài chỉ miếng chỉ còn nhán chỉ cho lưu tế đồng bọc luôn cái ní cứ chia đồng vài đây kỳ bàn nôm vô một vài còn cái nước bên đây cái răng đi bàn ra ta nước bên đây của hao tên on đủ của nếp rai tên on đủ cái bàn trốn một đọt tiền khơi from trang trì suri hai người người Maria cái vậy cái khoai bồng cung ruồi hai cái vậy điện rồi cái bao dục riêng đầu bị xem rồi bao nghe chuyện biết chuyện còn nhà chuyện chùa bị tịch khoai đầu bị càng khoai bồng cung đầu bị đọt vậy mình men chia ca mùi để dừng móc previdia là bài nhận tiên tia ở về thì previdia đấy màu càng phai bông tôm đập bệnh cứ chia ca để dừng trốn móc trong khu prim để nó previdia hỏi phai bông tôm straight clear nó càng phai bông tôm rõ hỏi chỉ mũi clear straight clear nó càng để dừng phai đồng ngoài đập bệnh
ការថ្វាយបង្គំព្រះពិតប្រកបគឺជាការថ្វាយបង្គំហើយនឹងការនាំយកដង្វាយមកថ្វាយដល់ព្រះបើសិនជាលោកអ្នកបងប្អូននឹកបើសិនជាលោកអ្នកបងប្អូនមានអារម្មណ៍ថាលោកអ្នកបងប្អូនមកទីនេះគឺដើម្បីនឹងបានអំណោយដែលបងប្អូនកំពុងតែបានច្រឡំឬមិនមែនជាការថ្វាយបង្គំដល់ព្រះដល់ពិតទេការថ្វាយបង្គំដល់ព្រះដល់ពិតគឺជាការថ្វាយបង្គំប្រងហើយនាំយកដង្វាយមកថ្វាយដល់បងនេះគឺជាការមួយដែលសម្ដែងចេញហើយយើងស្រឡាញ់ប្រងគេអំណោយទាំងអស់នេះគឺមានតំណាងពេលដែលពួកហៅគេថ្វាយដង្វាយទាំងអស់នេះគេថ្វាយដង្វាយជាមានគឺជាការទទួលស្គាល់ថាព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាស្ដេចគេព្រះអង្គទ្រង់ជាស្ដេចដែលគ្រប់គ្រងរាជគេកំញានគឺជាការទទួលស្គាល់ព្រះអង្គគឺជាព្រះពីព្រោះកំញានគឺជាគ្រឿងក្រអូបគេតែងតែដុតគ្រឿងក្រអូបនេះសម្រាប់ជាក្លិនឈ្ងុយថ្វាយដល់ព្រះអានេះគឺជាកំញានតែខ្មែរយើងជារឿយៗគេធ្វើអំពីគ្រឿងក្រអូបដោយធូបឬក៏ដោយអ្វីគេតែងតែនាំយកអានេះពីព្រោះគេគិតថាអូដុតនឹងគឺនាំឲ្យគេថ្វាយដល់អ្នកណាម្នាក់ដែលពិសេសដែលគង់ពោះជាងគេដែលអស្ចារ្យជាងគេឡោះឲ្យបានជាគេដុតនឹងថ្វាយគេដូច្នេះពួកហៅបាននាំយកកំញានយកមកថ្វាយគឺជាការទទួលស្គាល់មួយថាព្រះអង្គគឺជាព្រះដែលគេព្រះអង្គគឺដូច្នេះបញ្ជាក់ថាព្រះអង្គគឺជាព្រះគេមួយទៀតគេនាំយកដង្វាយមួយប្រភេទទៀតគឺជួលវិញទេគឺជាតំណាងអំពីការរងទុក្ខរបស់ព្រះយេស៊ូវគ្រីស្ទដល់សុគតជួលវិញទេគឺជាប្រភេទដូចជាដើមចន្ទន៍វាសនាឬក៏ដូចជាប្រភេទនៃគ្រឿងក្រអូបដែលគេរកបានពីព្រៃគេរបស់នេះគេប្រើសម្រាប់អបសពអ្នកដែលស្លាប់គេដើម្បីកុំឲ្យសពនោះធំក្លិនស្អុយដូច្នេះជួលវិញទេគឺតំណាងអំពីការដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គត្រូវសុគតព្រះអង្គត្រូវអបសពដូច្នេះបើសិនជាយើងមើលនៅក្នុងខ11នេះយើងឃើញថាគេថ្វាយបង្គំទ្រង់ហើយគេនាំយកដង្វាយនោះថ្វាយដល់ព្រះអង្គគេបើសិនជាលោកអ្នកបងប្អូនចង់ទៅអបអរបុណ្យគ្រីស្មាសដល់ពេលតើលោកអ្នកបងប្អូនព្រមទទួលព្រះអង្គធ្វើជាស្ដេចលើជីវិតរបស់លោកអ្នកបងប្អូននេះទេពីព្រោះថាគេព្រមទទួលព្រះអង្គថាព្រះអង្គគឺជាស្ដេចម្ល៉េះហើយបានជាគេយកមាសយកមកថ្វាយព្រះអង្គពីព្រោះគេទទួលស្គាល់ថាព្រះអង្គគឺជាស្ដេចតើលោកអ្នកបងប្អូនព្រមទទួលព្រះអង្គធ្វើជាស្ដេចរបស់លោកអ្នកបងប្អូននេះទេបើលោកអ្នកបងប្អូនចង់អបអរបុណ្យគ្រីស្មាសដល់ពេលគឺជាការទទួលព្រះអង្គធ្វើជាស្ដេចមួយទៀតតើលោកអ្នកបងប្អូនព្រមទទួលព្រះអង្គធ្វើជាព្រះរបស់លោកអ្នកបងប្អូននេះពីព្រោះគេព្រមទទួលយកព្រះអង្គជាព្រះមួយទៀតតើព្រមទទួលយកការសុគតរបស់ព្រះយេស៊ូវគ្រីស្ទជាថ្លៃលុបបាបរបស់លោកអ្នកបងប្អូនទេពីព្រោះនេះហើយបើអស់លោកអ្នកបងប្អូនទទួលយកព្រះអង្គធ្វើជាស្ដេចធ្វើជាព្រះតែការសុគតរបស់ព្រះអង្គធ្វើជាថ្លៃលុបបាបរបស់លោកអ្នកបងប្អូននោះហើយជាការអបអរដល់បុណ្យគ្រីស្មាសដល់ទៅនេះគឺជាការមួយដ៏សំខាន់សម្រាប់លោកអ្នកបងប្អូនដូច្នេះរាល់ពេលមកព្រះវិហារសូមនឹកចាំថាមកគឺមិនមែនមកនាំយកអំណោយពីព្រះវិហារគឺនឹងមកដើម្បីថ្វាយបង្គំព្រះហើយដើម្បីនាំយកដង្វាយមកថ្វាយដល់ព្រះគុំការសូមយើងបានរួមចិត្តព្រះវិហារីគុណអរគុណព្រះអង្គណាស់ពីរៀនដែលយើងចាំបាន